ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡង់ប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក លោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃសុក្រ14រោចខែចេឆ្នាំរកានិងភាសាពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី21ខែមិថុនាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានមេដឹកនាំបកប្រឆាំងលោកកឹមសុខាថ្លែងថាទោះមានអ្វីកើតឡើងក៏ដោយឆ្នាំ2013នៅតែឈ្នះអត្ថបទចំណេះដឹងទូទៅស្ដីអំពីដំណាក់ប្រេងយួនស្រក់លើក្រដាសសខ្មែរភាគទី11ចាស់សម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅ នេតិទស្សនៈនឹងមតិពលរដ្ឋខ្មែរស្ដីអំពីរបបប្រល័យពូជសាសន៍ចាលោកអ្នកនាងជាទីមេត្រីលោកណាប់តតនេះនាងខ្ញុំសូមជូននៅព័ត៌មាន មេដឹកនាំបកប្រឆាំងលោកកឹមសុខាថ្លែងថាទោះមានអ្វីកើតឡើងក៏ដោយឆ្នាំ2013នៅតែឈ្នះលោកសុកសានជម្រាបជូននូវព័ត៌មាននេះមេដឹកនាំបកប្រឆាំងលោកកឹមសុខាថ្លែងបែបលើកទឹកចិត្តអ្នកគាំទ្រជាថ្មីទៀតថានៅឆ្នាំក្រោយនេះនឹងឈ្នះការបោះឆ្នោតដើម្បីដឹកនាំប្រទេសទោះជាមានបញ្ហាអ្វីកើតឡើងដោយចៃដន្យក៏ដោយក្នុងពិធីចុះជួបអ្នកគាំទ្រនៅខេត្តកំពត នាថ្ងៃទី23ខែមិថុនានេះលោកកឹមសុខាបានធ្វើការប្រៀបធៀបចំនួនអាសនៈឃុំសង្កាត់និងចំនួនអាសនៈតំណាងរាស្ត្រដែលគណៈបកប្រឆាំងទទួលបានចាប់ពីឆ្នាំ2008រហូតដល់ឆ្នាំ2017នេះលោកកឹមសុខាបានលើកឡើងទៀតថាចាប់តាំងពីគណៈបកសិទ្ធិមនុស្សនិងគណៈបកសមរង្ស៊ីរួមគ្នាបង្កើតជាគណៈបកសង្គ្រោះជាតិមកលោកថាកំណើអ្នកគាំទ្របានហក់ឡើងជាបន្តបន្ទាប់ ដោយជាចំនួនអាសនៈតំណាងរាស្ត្រនៅឆ្នាំ2009មានតែ 20% ប៉ុន្តែនៅឆ្នាំ2013ចំនួននេះបានឡើងដល់ 50%ចំណែកតំណែងមេឃុំចៅសង្កាត់ឆ្នាំ2012លោកថាមានតែ40%ប៉ុន្តែនៅឆ្នាំ2017ចំនួននេះបានហក់ឡើងជិត 500%កើនឡើងជាង10ដងលោកកឹមសុខាថ្លែងបែបលើកទឹកចិត្តដល់អ្នកគាំទ្រថាកំណើនហក់ឡើងនេះលោកថាជាមេតវាស់បែបវិទ្យាសាស្ត្រ បង្ហាញថាគណៈបកសង្គ្រោះជាតិនឹងដណ្ដើមបានជ័យជំនះការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ខាងមុខដោយថាទោះជាមានអ្វីកើតឡើងក៏ដោយជាញឹកញាប់មេដឹកនាំបកកម្មាណាចលោកហ៊ុនសែនធ្លាប់គម្រាមម្ដងហើយម្ដងទៀតថាបើគណៈបកខ្លួនចាញ់ឆ្នោតមែនលោកថាអាចនឹងមានសង្គ្រាមកើតឡើងដោយថាបើមានការផ្ទេរអំណាចណាមួយក៏ផ្ទេរឲ្យកូនចៅរបស់លោកដែរបើតាមលោកកឹមសុខានៅខេត្តកំពតឆ្នាំ2012 គណៈបកប្រឆាំងមានមេឃុំមួយនិងអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 130 ឆ្នាំ 2017 នេះលោកថាបកប្រឆាំងដណ្ដើមតំណែងមេឃុំនិងចៅសង្កាត់សរុបចំនួន 22 និងអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 240 អាសនៈយ៉ាងណាក៏ដោយប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានសរសេរនៅលើ Facebook ផ្លូវការរបស់លោកកាលពីថ្ងៃទី22ខែមិថុនាម្សិលមិញថាមានតែការរៀបចំបោះឆ្នោតដោយសេរី ត្រឹមត្រូវនឹងយុត្តិធម៌ទេដែលលោកថាជាដំណោះស្រាយបញ្ហារបស់ប្រទេសជាតិបានយ៉ាងល្អនាំមកនូវភាពវិជ្ជមានសម្រាប់សង្គមជាតិលោកកឹមសុខាបានលើកទឹកចិត្តឲ្យប្រជាពលរដ្ឋបន្តនិងពង្រីកការចូលរួមសកម្មភាពនយោបាយនិងចូលរួមការបោះឆ្នោតជ្រើសរើសអ្នកដឹកនាំដោយលោកថាការសម្រេចចិត្តបោះឆ្នោតជ្រើសរើសមេដឹកនាំ
បានផ្សារភ្ជាប់ទៅនឹងការកំណត់ជោគវាសនាអនាគតរបស់កូនចៅនិងប្រទេសជាតិ ខ្ញុំ សុកសាន វច្ចុ ខ្មែរ ប៉ុស KPR រីកា ពី ភ្នំពេញ ស្ដាប់ វច្ចុ ខ្មែរ ប៉ុស លោក អ្នក នឹង ដឹង ពី ព្រឹត្តិការណ៍ ថ្មី ថ្មី ស្ដី ពី ទស្សនៈ យុវជន សង្គម និង នយោបាយ នៅ កម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់ទៅត្រឹមប៉ុណ្ណេះចាស់លោកដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីដំណក់ប្រេងយួនស្រក់លើក្រដាសសខ្មែរភាគទី 11 ចាសសម្រាប់អត្ថបទនេះជម្រាបជូនដល់លោកមីសវណ្ណរាបាទនៅក្នុងនាទីប្រវត្តិសាស្ត្រស្ដីអំពីដំណក់ប្រេងយួនស្រក់លើក្រដាសសខ្មែរដែលខ្ញុំបាទមីសវណ្ណរាលើកយកមកជម្រាបជូននៅថ្ងៃនេះតកតងទៅនឹងអតីតកាលប្រវត្តិសាស្ត្រមកដល់ថ្ងៃទី 17 ប្រជាធិបតេយ្យហៅថារបបខ្មែរក្រហមនិងក៏ជាខួបជាង30ឆ្នាំនៃការដួលរលំនៃរបបកម្ពុជាប្រជាធិបតេយ្យផងដែរគឺរបបខ្មែរក្រហមនោះដូច្នេះខ្ញុំបាទមីសវណ្ណរាសូមលើកយកនៅអត្តន័យនៅក្នុងភាគទី 9នៃប្រវត្តិសាស្ត្រនេះតកតងទៅនឹងនយោបាយការបរទេសរបស់កម្ពុជាប្រជាធិបតេយ្យក្នុងចន្លោះឆ្នាំ 1976ដល់ចុងឆ្នាំ 1976 ហើយនៅក្នុងនោះក៏បាននិយាយអំពីវប្បធម៌នយោបាយបដិវត្តន៍និងនយោបាយខ្មែរក្រហមផងដែរដើម្បីយកច្បាស់អំពីវិវត្តនៃទំនាក់ទំនងរវាងយួនកម្ពុជាក្រោយឆ្នាំ 1975ជាពិសេសការសម្រេចចិត្តរបស់វៀតណាមក្នុងការឈ្លានពានកម្ពុជាយើងត្រូវពិនិត្យជាដំបូងអំពីទម្រង់បែបបទដ៏ធំទូលំទូលាយនៃនយោបាយក្រៅប្រទេសរបស់ខ្មែរក្រហមសិនចាប់តាំងពីឡើងកាន់អំណាចនៅឆ្នាំ 1975មករបបកុម្មុយនីស្តខ្មែរក្រហមដែលគេហៅខ្លួនឯងជាផ្លូវការថាកម្ពុជាប្រជាធិបតេយ្យ បានសន្មត់រដ្ឋវៀតណាមកុម្មុយនីស្តថាជាសត្រូវធំរបស់គេយោងទៅតាមការសន្មត់នេះការអះអាងនឹងផលវិបាកដែលយើងពិនិត្យនៅក្នុងជំពូកក្រោយវាគួរតែខ្មែរក្រហមអនុវត្តតាមគំរូដឹកនាំប្រទេសបែបបុរាណដែលរដ្ឋទៅរកជំនួយពីអ្នកជិតខាងម្ខាងទៀតគឺសៀមដែលជាសត្រូវប្រវត្តិសាស្ត្ររបស់យួនដែរនោះតែខ្មែរក្រហមមិនចង់ធ្វើដូចនោះទេផ្ទុយទៅវិញនៅពេលដែលខ្មែរក្រហមប្រឈមមុខនឹងយួននៅទិសខាងកើត ពួកគេក៏ឆ្លៀតវាសៀមនៅទិសខាងលិចផងដែរនយោបាយការបរទេសខ្មែរក្រហមពីឆ្នាំ 1975ដល់1978មិនមែនសុទ្ធតែទាស់នឹងគេឯងគ្រប់គ្នានោះទេគឺថាមានទំនាក់ទំនងទូតធម្មតានឹងប្រទេសអែតទៀតខ្លះដែរប៉ុន្តែទស្សនវិជ្ជាមិនប្រក្តីនៃនយោបាយក្រៅប្រទេសរបស់ខ្មែរក្រហមឥតមានន័យអ្វីទាំងអស់ទាក់ទងនឹងវប្បធម៌នយោបាយបដិវត្តន៍របស់ខ្មែរក្រហម វប្បធម៌នយោបាយបដិវត្តន៍និងនយោបាយខ្មែរក្រហមក្រោយពីដណ្ដើមយកអំណាចបានភ្លាមនៅថ្ងៃទី 17ខែមេសាឆ្នាំ 1975 ខ្មែរក្រហមបានចាប់ផ្ដើមអនុវត្តបដិវត្តន៍ជ្រុលនិយមនិងសាហាវខូខៅជាងប្រទេសកុម្មុយនីស្តអែតទៀតដែលមានក្នុងប្រវត្តិសាស្ត្រពួកគេបានចាប់បណ្ដេញប្រជាជនចេញពីទីក្រុងតូចធំទាំងឡាយនៃកម្ពុជាភ្លាមមួយរំពេចជននិរជនក្មេងចាស់ប្រុសស្រីត្រូវគេភ្ជាប់កំភ្លើងបង្ខំឲ្យចាកចេញពីលំនៅឋាន ធ្វើដំណើរផ្សងព្រេងទៅទីជនបទដើម្បីកសាងជីវិតថ្មីក្នុងឋានៈជាប្រជាជនឆ្លើយសង្គ្រាមព្រមពេលជាមួយគ្នានោះដែរខ្មែរក្រហមប្រមូលខ្មែរទាំងអស់ណាដែលជាពលទាហាននិងមន្ត្រីរដ្ឋការចាស់ចាស់យកទៅសម្លាប់ចោលទាំងហ្វូងដូចជាគោក្របីហើយចំណែកអតីតនាយទាហានព្រមទាំងគ្រួសារនិងកូនតូចតាចផងក៏ត្រូវគេប្រហារជីវិតផងដែរ របបថ្មីបានរំលាយសាសនាកំទេចវត្តអារាមនិងបង្ខំព្រះសង្ឃឲ្យសឹកចាកសិក្ខាបទជនជាតិភាគតិចខ្មែរអ៊ីស្លាមត្រូវគេធ្វើទុកបុកម្នេញបំបាយឲ្យរស់នៅផ្សេងគ្នាបង្ខំឲ្យប្តូរសម្លៀកបំពាក់និងប្តូររបៀបទទួលទានមួយឆ្នាំឬ 2ឆ្នាំក្រោយមកខ្មែរកុម្មុយនីស្តចាប់ស្រាវជ្រាវរោគអ្នកចេះដឹងថ្នាក់វិទ្យាល័យឬថ្នាក់ខ្ពស់ជាងនេះទៅទៀតពួកបញ្ញវន្តទាំងនោះតំបន់ខ្លះត្រូវគេយកទៅឃុំឃាំងក្នុងមន្
ជាច្រើនបានស្ថិតក្នុងបែបជាកសិកម្មរួមរបបបានបំផ្លាញចោលនៅរចនាសម្ព័ន្ធគ្រួសារតាមរយៈការងារនិងការសម្រាប
ហើយតម្រូវឲ្យមានការទទួលទានអាហាររួមគ្នាកុមារចាប់ពី6ឆ្នាំឡើងទៅត្រូវបំបែកចេញឲ្យទៅធ្វើការនិងដេកឆ្ងាយពីឪពុកម្ដាយការរួមភេទមុនរៀបការនិងការផាត់ក្បត់ត្រូវមានទោសប្រហារជីវិតការចាយលុយត្រូវបំបត្តិចោលកម្ពុជាបានខ្លាយទៅជាសង្គមទាសកលមួយដែលគ្មានអាហារគ្រប់គ្រាន់ហើយដែលប្រជាជនធ្វើការពី10ម៉ោងទៅ14ម៉ោងក្នុងមួយថ្ងៃនៅក្នុងការដឹកនាំប្រទេស ម៉ៃក្រូហ្វូនបានចម្លងយកទង្រង់តាមគំនិតម៉ៅសេតុងនៃប្រទេសចិនកុម្មុយនីសយើងគួររំលឹកឡើងវិញនៅការឆ្លើយតបរបស់មេខ្មែរក្រហមនៅពេលមរណភាពរបស់ម៉ៅនៅឆ្នាំ1963ថ្ងៃ15កញ្ញាឆ្នាំ1963នៅទីក្រុងភ្នំពេញមានធ្វើពិធីកាន់ទុក្ខខ្មោចម៉ៅសេតុងដែលជាប្រមុខមេកុម្មុយនីសបដិវត្តន៍របស់ប្រទេសចិនកុម្មុយនីសនោះដែលនៅពេលនោះប៉ុលពតបានអានសន្និដ្ឋានថាសេចក្តីថ្លែងទុក្ខនៅមរណភាពរៀបរាប់អំពីការគ្រប់
ដែលបានបង្ហាញពីការបដិវត្តន៍ទំនាក់ចោលកំណត់ម៉ាក់លេនីនក្នុងផែនការនីអនាគតក៏មេខ្មែរក្រហមចាំខ្ពស់អៀងសេរីបានប្រកាសជាចំហនៅការកោតស្ងប់ស្ងែងរបស់គេចំពោះម៉ៅសេតុងផងដែរកម្មវិធីរបស់ប្រធានម៉ៅដែលមានអធិបតេយ្យខ្លាំងជាងគេនៅលើខ្មែរក្រហមគឺជំហានមហាលោតផ្លោះនិងមហាបដិវត្តន៍វប្បធម៌វណ្ណៈអធនសម្តេចនរោត្តមសីហនុមានជំនឿថា បដិវត្តន៍វប្បធម៌របស់ម៉ៅមានអធិបតេយ្យពិសេសទៅលើមេគីដឹកនាំរបស់ខ្មែរក្រហមទាំងស្រុងតួយ៉ាងដូចជាអធិបតេយ្យមហាលោតផ្លោះយើងមានភស្តុតាងរបស់បកកុម្មុយនីស្តកម្ពុជាបញ្ជាក់ថាយើងជឿជាក់ថាយើងអាចកសាងប្រទេសបានយ៉ាងឆាប់រហ័សដោយគ្រាន់តែរៀបចំយុទ្ធសាស្ត្រនិងយុទ្ធវិធីណាដែលចាំបាច់ប៉ុណ្ណោះហើយវិធីនោះគឺកម្មវិធីមហាលោតផ្លោះមហាអស្ចារ្យនេះឯងមហាលោតផ្លោះមហាអស្ចារ្យមានន័យជាក់លាក់ច្
ដែលធ្វើហួសកម្រិតមកយើងក៏បានឃើញផងដែរថាខ្មែរក្រហមមានបំណងចង់ធ្វើបដិវត្តរបស់ខ្លួនឲ្យបានលឺមកស៊ីតុងនិងលឺចិនកុម្មុយនីស្តទៅទៀតដូចក្នុងឯកសាររបស់បកមួយចែងយ៉ាងច្បាស់ថាសង្គមនិយមរបស់យើងមានលក្ខណៈពិសេសរបស់វាគឺល្បឿនបើប្រៀបធៀបនឹងប្រទេសដទៃយើងមានវិធីសាស្ត្រលឿនជាអតិបរមាការជំនះប្រជាជនចេញពីទីក្រុង ការសម្លាប់អតីតអ្នករដ្ឋការនេះទាហាននឹងបញ្ញវន្តការបង្កើតភូមិករសហករភ្លាមភ្លាមនិងការប្រមាថដោយចាំមុខទៅលើសាសនានិងជំនឿបុគ្គលគឺជាការអនុវត្តនិងការពង្រីកមនោគមវិជ្ជាម៉ៅឲ្យឡើងដល់កម្រិតធ្ងន់ផុតលេខនៅក្នុងន័យនេះគេគួរសន្និដ្ឋានថាវប្បធម៌នយោបាយខ្មែរក្រហមជាវប្បធម៌ម៉ៅនិយមហួសហេតុនៅក្នុងការកាន់អំណាចពីឆ្នាំកន្លះដំបូងខ្មែរក្រហមបានលះអត្តសញ្ញាណមិនឲ្យប្រជាជននិងពិភពលោកដឹងថាខ្លួនជាកុម្មុយ
ប្រជាធិបតេយ្យតែងតែប្រើជារឿយៗមុនពេលកេឡាងកាន់អំណាចប៉ុន្តែការបន្តប្រើយុទ្ធសាស្ត្រនេះដោយខ្មែរក្រហមក្រោយពេលដែលខ្លួនយកបានកម្ពុជាបានបង្ហាញឲ្យឃើញច្បាស់នៅមធ្យោបាយពុតត្បុតឈួតលីលាមួយសម្រាប់ជីវិតនយោបាយឯកសារមជ្ឈិមបកមួយបញ្ជាអំពីបញ្ហានេះយ៉ាងដូចនេះថាស្ថានភាពក្នុងប្រទេសនិងក្រៅប្រទេសមានគ្រប់គ្រាន់ហើយសម្រាប់ឲ្យបកបង្ហាញមុខបកជាមិត្តទាំងឡាយបានស្នើឲ្យបកយើងបើកមុខ គេឃើញសភាពការនេះជាសភាពការមួយដែលយើងត្រូវតែចេញមុខម្យ៉ាងទៀតគេទាំងឡាយត្រូវការជំនួយរបស់យើងត្រង់ពាក្យថាបកជាមិត្តខ្មែរក្រហមទំនងជាដៅទៅលើចិនដីគោកនិងកូរ៉េខាងជើងបើដូច្នោះមែនការដែលគេអះអាងថាមហាអំណាចកុម្មុយនីត្រូវការជំនួយរបស់គេនោះគឺជាការអួតអាងលើកម្ពស់មួយបែបលបសតិឯកសារដដែលនោះក៏បានប្រាប់ឲ្យដឹងផងដែរអំពីការព្រួយបារម្ភរបស់មេខ្មែរក្រហមចំពោះសត្រូវលាក់មុខទាំងនោះ ມັງຈອງឲ្យយើងເລິດຫມົກສະຫນົກគេຕາມສັງເກດយើងដើម្បីគេອາດສໍາເລັດນະໂກດາຍລະຍະເປລເວງຂອງគេມັນຢູ່ປະມານໃນថ្ងៃທີ 27 ខែកញ្ញាឆ្នាំ1976 អង្គការបានប្រកាសថាគឺអង្គការបដិវត្តនេះហើយជាបកកុម្មុយនីកម្ពុជាបន្ទាប់ពីបានបង្ហាញមុខបកកុម្មុយនីកម្ពុជារួចភ្លាមមកប៉ុលពតបានធ្វើទស្សនកិច្ចជាផ្លូវការលើកទី 1 នៅប្រទេសចិនកុម្មុយនីនិងកូរ៉េខាងជើងដែលបង្ហាញនូវភាពម្ចាស់ការខ្លួនទីពឹងខ្លួនពីខាងភាគីមេដឹកនាំកុម្មុយនីកម្ពុជាក្នុងក្តីសង្ឃឹមទុកជាមុនដោយអត់សង្ស័យថានឹងចងសម្ព័ន្ធមិត្តជាមួយនឹងមហាមិត្តអាស៊ីរបស់គេ
ตามឯកសារបកនៅពេលនោះពួកខ្មែរកុម្មុយនីស្តហាក់ដូចជាមានទំនុកចិត្តទៅលើការក្តោបអំណាចរបស់ខ្លួនគេទុកចិត្តត្រង់ថាគេបានសម្លាប់ឬដាក់គុកមេខ្មែរកុម្មុយនីស្តចំនួនចាស់អស់ជាច្រើនហើយនឹងបានបំភ័យបំបាក់ស្មារតីប្រជាជនខ្មែររួចទៅហើយបើទោះជាមានទំនុកចិត្តបែបបន្លំនេះក្តី ខ្មែរក្រហមបានបង្ហាញឲ្យឃើញនូវការព្រួយបារម្ភពីទៀតដែលមានទំនាក់ទំនងគ្នាទៅវិញទៅមកព្រួយបារម្ភទី1គឺអ្នកជិតខាងនៅខាងលិចនិងអ្នកជិតខាងនៅខាងកើតសៀមនិងយួនតាមឯកសារមួយចុះខែសីហាឆ្នាំ1996ពលពតបានអះអាងថាពួកអ្នកជិតខាងទាំងនេះបានវាប្រហារនឹងធ្វើទារុណកម្មកម្ពុជាដូច្នេះល្បឿននៃបដិវត្តន៍សង្គមនិយមអាចនឹងធ្វើកម្ពុជាឲ្យខ្លាំងឡើងបានហេតុអ្វីបានជាយើងត្រូវតែប្រញាប់រត់រះ ពីព្រោះខ្មាំងវាយើងនឹងធ្វើទុកបុកម្នេញយើងពីខាងលិចនិងពីខាងកើតពួកវាព្យាយាមបុករុករំខានយើងនេះហើយជាកលល្បិចរបស់វាបើយើងមិនរួតរះបើយើងទន់ខ្សោយអាខ្មាំងទឹះខាងលិចវាក៏នឹងប្រមាថយើងដែរតែបើយើងខ្លាំងហើយមានសេចក្តីអង់អាចក្លាហានតែ1 2 3ឬ4ឆ្នាំអាខ្មាំងខាងកើតនិងខាងលិចនឹងមិនអាចធ្វើអ្វីយើងកើតឡើយ នេះជាសម្ដីដែលពលពតបានអះអាងប្រាប់ទៅបករបស់ខ្លួននៅក្នុងអំណាចបីឆ្នាំ8ខែ2ថ្ងៃពលពតយល់ថាដើម្បីឈានឡើងដល់សង្គមនិយមឲ្យបានឆាប់រហ័សគេត្រូវសម្លាប់ប្រជាជនរាប់ពាន់នាក់ត្រូវរំលាយកំទេចវប្បធម៌និងស្ថាប័នប្រពៃណីបង្កើតវណ្ណៈទី2ពីប្រជាជនថ្មីដែលអាចធ្វើឲ្យផ្ទៃក្នុងរបស់កម្ពុជាខ្លាំងអាចទប់ទល់នឹងសត្រូវពីខាងក្រៅបាន ការយល់បែបនេះគឺផ្ទុយស្រឡះនឹងភាពប្រកបនិយមដែលជាលទ្ធផលនៃវិបលាសខាងផ្លូវចិត្តសតិអារម្មណ៍និងការប៉ាន់ខុសនៃមនោគមវិជ្ជាលើសពីនេះទៅទៀតពលពតពោលថាយួននឹងសៀមតែងតែវាប្រហារនឹងធ្វើបាបខ្មែរយ៉ាងសកម្មការនិយាយថាយួននឹងសៀមរោគរឿងប្រទុសរាយនោះមានភស្តុតាងតិចតួចណាស់ដែលបញ្ជាក់រឿងនេះបើពលពតចោទដូច្នោះហើយខ្លួនគ្មានការបញ្យល់ឲ្យបានក្បោះក្បាយ ការពោលអះអាងរបស់គាត់គឺស្ទើរតែជាការបោកប្រាស់ទាំងស្រុងជាការពិតហើយខ្មែរក្រហមត្រូវតែមានហេតុត្រឹមត្រូវដើម្បីលែងទុកចិត្តមិត្តចាស់ខាងកើតរបស់គេដូចដែលយើងបានវែកញែករួចមកហើយថាយួនបានកែប្រែយុទ្ធសាស្ត្រក្នុងការក្តោបប្រាប់ខ្មែរដោយបានបញ្ចូលទៅក្នុងបកកុម្មុយនីស្តកម្ពុជានៅមនុស្សដែលគេហ្វឹកហ្វឺននិងបានលៀងខួរក្បាលហើយនោះក្នុងករណីប្រទេសកម្ពុជាគឺពួកខ្មែរវៀតមិញ នេះឯងដែលហាណូយបានចាត់ទុកថាជាភ្នាក់ងាររបស់គេដូច្នេះមេខ្មែរក្រហមត្រូវប្រឈមមុខទល់នឹងការគំរាមកំហែងស្របច្បាប់ពីក្រុងហាណូយមកលើស្វ័យភាពរបស់ខ្លួនតែដោយពលពតនិងបកពួកដឹងនៅល្បិចនេះមុនគេក៏បានចាត់ឲ្យចាប់ពួកមេខ្មែរក្រុមវៀតមិញភ្លាមនៅពេលដែលគេត្រឡប់មកពីក្រុងហាណូយវិញជាមួយកងទ័ពវៀតណាមខាងជើងនៅដើមទសវត្សរ៍ឆ្នាំ 1970 និងម្ដងទៀតនៅក្រោយថ្ងៃជ័យជំនះ17មេសាឆ្នាំ 1975 ប៉ុន្តែហើយពលពតនឹងដៃជើងនៅតែមិនអស់ចិត្តចេះតែសង្ស័យថាភ្នាក់ងារយួនក្រុងហាណូយនៅពួនលាក់ខ្លួនក្នុងបកជានិចការភ័យព្រួយទី2គឺខ្មាំងផ្ទៃក្នុងចាប់តាំងពីខែធ្នូឆ្នាំ 1976មកមេដឹកនាំបកនិយាយឥតឈប់ឈរអំពីរឿងនេះដូចជាយើងគួរសួរថាតើខ្សែក្បត់បង្កប់នៅក្នុងបកអស់ហើយឬនៅបើតាមការសង្កេតរបស់យើងក្នុងរយៈពេល 10 ឆ្នាំចុងក្រោយនេះ ច្បាស់ណាស់ថាខ្មាំងនៅដដែលពួកក្បត់នៅតែបន្តសកម្មភាពពីគ្រប់ទិសទីរបាយការណ៍បានបន្តព្រមានថាមេរោគលាក់ខ្លួននៅក្នុងបកក្នុងសម័យបដិវត្តន៍ប្រជាជននិងប្រជាធិបតេយ្យនាឆ្នាំ 1960និងដើមឆ្នាំ 1970តែទោះបីជាយ៉ាងណាក៏ដោយមេគៀដឹកនាំបកទុកចិត្តថាដោយបដិវត្តន៍សង្គមនិយមមានការរីកចម្រើនជឿនលឿនបកយើងអាចរោគមេរោគចង្រៃឃើញ ហើយយើងនឹងបំផ្លាញវាចោលទៅតាមធម្មជាតិពិតនៃបដិវត្តន៍សង្គមនិយមខ្មែរក្រហមបានចាប់ដើមបោះសម្អាតផ្ទៃក្នុងនៅក្នុងចុងឆ្នាំ 1976និងឆ្នាំ 1977ការបោះសម្អាតទំនងជាចាប់ដើមពីថ្នាក់ដឹកនាំបកកុម្មុយនីស្តកម្ពុជាទៅមុនៅពីខែដំបូងនៃឆ្នាំ1976ចៅហ្វាយខេត្តភៀកខាងលិចបួននាក់ត្រូវគេសម្លាប់ហើយស្នងការរបស់គេត្រូវចាប់ខ្លួនបញ្ជូនទៅកន្លែងគ្មានដំណឹង បតាមមន្ត្រីយោធាថៃម្នាក់បានឲ្យដឹងថាការបោះសម្អាតនេះបណ្ដាលមកពីការប៉ុនប៉ងធ្វើរដ្ឋប្រហាររបស់ភូមិភាគពេលយប់ការកាប់សម្លាប់យ៉ាងលឿនឆាប់រហ័សគួរឲ្យរន្ធត់នេះបានត្រូវគេកត់ត្រាទុករៀងរាល់ឆ្នាំនៅមន្ទីរសួរចម្លើយនិងធ្វើទីរណកម្មគុកទួលស្លែងនៅទីនោះគ្រាន់តែបង្ហាញមួយផ្នែកតូចនៃអំពើកាប់សម្លាប់របស់ខ្មែរក្រហមប៉ុណ្ណោះប៉ុន្តែវាក៏បានធ្វើឲ្យឃើញផងដែរនៅទំហំនៃអំពើប្រិយស័យបែប
បានប្រឆាំងនឹងរបបរបស់ខ្លួនឆ្នាំ1៦៧៦គុកទួលស្លែងមានអ្នកទោសមានពី ដូចឆ្នៃរបបកុម្មុយនីខ្លះមានសូវៀតរបស់ស្តាលីននិងចិនរបស់ម៉ៅជាដើមជនរងគ្រោះខ្លះជាមន្ត្រីជាន់ខ្ពស់របស់បកហើយខ្លះថែមទាំងជាមិត្តផ្ទាល់របស់ប៉ុលពតទៀតផងដូចឧទាហរណ៍នៅសហភាពសូវៀតឬនៅប្រទេសចិនកុម្មុយនីដែរនោះជនរងគ្រោះទាំងនោះភាគច្រើនសុទ្ធតែឆ្លើយសារភាពតាមការបង្ខិតបង្ខំចំណែកនៅឆ្នាំ1976អ្នកទោសសុទ្ធតែត្រូវបានចោទប្រកាន់ឥតទំនងពីបទថាជាភ្នាក់ងារយួន ឬភ្នាក់ងារ CIA របស់សហរដ្ឋអាមេរិកជាដើមយោងតាមរបាយការណ៍របស់ក្រសួងសន្តិសុខកម្ពុជាប្រជាធិបតេយ្យផែនការក្បត់ប្រឆាំងនឹងបដិវត្តកម្ពុជាគឺបណ្ដាលមកពីការខុបខិតសមគំនិតគ្នារវាងសូវៀតអាមេរិកកាំងសៀមនិងវៀតណាមគម្រោងផែនការដ៏អស្ចារ្យនេះដែរបានរៀបចំគ្រោងទុកយ៉ាងម៉ត់ចត់និងសហការគ្នាយ៉ាងជិតស្និទ្ធជាលើកដំបូងដើម្បីបំផ្លាញបកកុម្មុយនីគឺជាឧទាហរណ៍គំរូនៃការកសាងសហគមន៍ច្របូកច្របល់មួយ គំនិតនយោបាយបរទេសរបស់ខ្មែរក្រហមត្រូវបានទទួលអត្តពលខ្លះដែរពីភាពក្រពលមុខនៃមេដឹកនាំរបស់ខ្លួនតែមួយភាគធំត្រូវបានបំពាក់បំពន់ដោយទ្រឹស្ដីមនោគមវិជ្ជាត្រឹមត្រូវដោយយើងបានឃើញហើយនៅក្នុងនយោបាយក្នុងស្រុកផ្នែកអនុវត្តខ្មែរក្រហមបានប្រព្រឹត្តជ្រុលហួសព្រំដែនចំពោះការប្រតិបត្តិមនោគមវិជ្ជាម៉ៅសេទុងរីឯផ្នែកទ្រឹស្ដីវិញក្នុងនយោបាយក្រៅស្រុកខ្មែរក្រហមបានអោបក្រសោបយកទស្សនៈមនោគមវិជ្ជាពីរ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ខ្មែរក្រហមក្នុងការដោះស្រាយបញ្ហាប្រជាធិបតេយ្យនៅកម្ពុជាពីរបស់ម៉ៅទី1គឺទ្រឹស្ដីខ្លួនទីពឹងខ្លួនខុសពីអ្នកដឹកនាំមុនៗវិទ្យុកម្ពុជាប្រជាធិបតេយ្យភ្នំពេញបានបញ្ជាក់ថាគ្មាននរណាមួយរស់នៅយ៉ាងអាម៉ាស់ដោយការសុំទានដោយពួកបនលន់នល់នោះទេខុសពីពួកក្បត់សាធារណរដ្ឋទាំងស្រុងកម្ពុជាថ្មីឥឡូវមានសមត្ថភាពនិងឧបត្ថម្ភខ្លួនឯងបាន ឫស្ដីនេះត្រូវបានគេលើកតម្កើងនិងត្រូវបានបញ្ចូលទៅក្នុងឯកសារបកផ្សេងទៀតយើងគ្មានជំនួយពីបរទេសខាងផ្នែកឧស្សាហកម្មនិងកសិកម្មទេនិយាយជាទូទៅប្រទេសសង្គមនិយមអាស៊ីបានទទួលជំនួយបរទេសសន្ធឹកសន្ធាប់ណាស់ក្រោយពេលរំដោះពេលនេះយើងបានជំនួយតិចតួចប៉ុណ្ណោះពីប្រទេសចិនតែមិនជាការក្រាស់ក្រែលទេបើប្រៀបធៀបនឹងប្រទេសអាស៊ីនេះជានយោបាយបកយើងបើយើងដើរសុំទានគេវាបានខ្លះមែន តែវានឹងប៉ះពាល់ដល់មេគានយោបាយយើងទ្រឹស្ដីទី2របស់ម៉ៅគឺជាអត្ថិភាពកត្តាជំនឿនៃឆន្ទៈមនុស្សនិងភាពបរិសុទ្ធនៃមនោគមវិជ្ជាដើម្បីយកជ័យជំនះលើកត្តាសំភារៈជាសាធារណៈខ្មែរក្រហមនិយាយថាមហាជ័យជំនះរបស់បដិវត្តកម្ពុជាដែលមានមូលដ្ឋានឈរលើសតិសម្បជញ្ញៈនយោបាយនិងសិលធម៌បដិវត្តជាសក្ខីភាពដែលមិនអាចប្រកែកបានថាកត្តាមនុស្សគឺជាកត្តាគន្លឹះ ឯកតាសំប្រាកដក្រន្តតែជាកតាបន្ទាប់បន្សំតែប៉ុណ្ណោះសារៈសំខាន់នៃកតាមនុស្សខាងផ្នែកកម្លាំងនិងជោគជ័យនយោបាយឬយោធាក៏ត្រូវបានបញ្ជាក់នៅក្នុងឯកសារផ្ទៃក្នុងរបស់បកដែរដូចជានៅពាក់កណ្ដាលឆ្នាំ 1976ឯកសារចែងថាបច្ចេកទេសមិនមែនជាកតាផ្ដាច់ព្រាត់ទេកតាផ្ដាច់ព្រាត់របស់បដិវត្តគឺនយោបាយបដិវត្តប្រជាជននិងបដិវត្តវិធីសាស្ត្រជាថ្មីម្ដងទៀត ជិញនៅខែមិថុនាឆ្នាំ1976បានធ្វើវិភាគអំពីការតស៊ូជាបន្តរវាងបដិវត្តនិងប្រតិបដិវត្តប្រឆាំងបដិវត្តដែលមានសេចក្តីថាតើខ្មាំងខ្លាំងឬខ្សោយបញ្ហានេះមិនមែននៅលើគេទេគឺនៅលើយើងបើយើងប្រាជ្ញាថាប្រើវិធានការដាច់ខាតខ្មាំងនឹងដកថយពួកគេនឹងបែកខ្ចាត់ខ្ចាយនិងត្រូវកំទេចជាដុំតូចៗ ពេលណាយើងខ្លាំងខ្មាំងចុកខ្សោយពេលណាយើងខ្សោយខ្មាំងឡើងខ្លាំងយើងខ្លាំងមានន័យថាយើងមានទស្សនៈត្រឹមត្រូវនិងអនុវត្តវិធានការនយោបាយនិងយោធាសមស្របចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកចាក់ផ្សាយជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន នីតិទស្សនៈនិងមតិពលរដ្ឋខ្មែរ
ចាសសម្រាប់ចុងមកចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នេះថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនេតិទស្សនៈនិងមតិពលរដ្ឋខ្មែរស្ដីអំពីរបបប្រល័យពូជសាសន៍ចាសសម្រាប់នេតិនេះសួរដេញដោដោយលោកសុវណ្ណធីទៅកាន់លោកវចនៈដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ បាទខ្ញុំបាទសវណ្ណធីសូមជម្រាបសួរទៅកាន់ប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់ទស្សនៈមតិពលរដ្ឋខ្មែរនៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍នឹងលើកយកនៅប្រធានបទរបបប្រល័យពូជសាសន៍ដែលមានវាគ្មិនយើងគឺលោកវចនៈដែលជាពលរដ្ឋខ្មែររស់នៅប្រទេសបារាំងបាទដោយសារតែយើងបានភ្ជាប់ប្រព័ន្ធស្កេបទៅកាន់លោកវចនៈនៅប្រទេសបារាំងបានហើ
បាទលោកវចនៈថ្ងៃនេះយើងនឹងពិភាក្សាគ្នាជុំវិញទៅនឹងប្រធានបទរបបប្រឡាយពូជសាសយើងនឹងហៅថានៅក្នុងសង្គមមនុស្សពីសម័យបបកាពីសម័យបុរាណរហូតមកដល់សម័យបច្ចុប្បន្ននេះហើយក៏មានការអនុវត្តនៅរបបប្រឡាយពូជសាសកើតឡើងមកដែរដែលថាតែបញ្ហានឹងចេះតែកើតឡើងជារៀងរាល់ចុះជាដំបូងខ្ញុំចង់ឲ្យលោកទីបង្ហាញថាតើមានបបប្រហេតុអ្វីឬក៏សញ្ញាដំបូងអ្វីនៃរបបប្រឡាយពូជសាសនោះបាទ បាទខ្ញុំពាក្យប្រឡាយពូជសាសនេះយើងនឹងបញ្ចូលពីសញ្ញាដំបូងនៃពាក្យនេះបន្តិចពីព្រោះពីដើមឡើយនៅក្នុងប្រវត្តិមនុស្សពាក្យប្រឡាយពូជសាសនឹងពីមុនមកអត់ដែលមានលើគេនិយាយទេអត់មាននៅក្នុងវាក្យសព្ទនៅក្នុងអីនៅក្នុងវចនានុក្រមអីទេទើបតែឆ្នាំ1944លោកសាស្ត្រាចារ្យផ្នែកច្បាប់ជំនឿជាតិអាមេរិកដែលមានដើមកំណើតជាជាតិជ្វីនៅប៉ូឡូនឈ្មោះលោក លឹមគិននឹងគាត់បង្កើតពាក្យនឹងឡើងដើម្បីបញ្ចូលទៅក្នុងអត្តបទសិក្សារបស់គាត់មួយណាហើយគាត់យកពាក្យក្រិចពីពាក្យយមកគុំគ្នាពាក្យជេណូមកនឹងស៊ីតជេណូនឹងក្រិចបកប្រែមកថាប្រភេទសត្វលោកនឹងស៊ីតនឹងបានថាសម្លាប់ចោលកំទេចចោលបាទដូច្នេះភាសាបរទេសគេហៅថាជេណូស៊ីតខ្មែរយើងបកថាប្រឡាយពូជសាស ហើយគាត់ប្រើពាក្យនឹងជាលើកទី1នៅក្នុងអត្តបទសិក្សារបស់គាត់មួយដែលគាត់សរសេរជាភាសាអង់គ្លេសនៅឆ្នាំ1946នឹងពន្យល់ពីពាក្យជេណូស៊ីតពាក្យប្រឡាយពូជសាសន៍នឹងហើយលោកក៏បានសាកល្បងកំណត់និយមន័យនៃពាក្យនេះឲ្យច្បាស់ដើម្បីពន្យល់ពីអំពើឧក្រិដ្ឋកម្មរបស់ពួកណាហ្ស៊ីដែលប្រឆាំងទៅនឹងជនជាតិស្វីជនជាតិស្លាវជនជាតិស៊ីដានក្នុងកំឡុងពេលសង្គ្រាមលោកលើកទី2នោះបាទគាត់ពន្យល់ថាអញ្ចេះគាត់ថាប្រឡា
ប្រតនេះចង់ឲ្យលោកជួយជំរាបបន្តិចថាតើប្រវត្តិនៃសង្គ្រាមនិងការប្រឡាយពូជសាសន៍នៅក្នុងពិភពលោកហ្នឹងវាមានដើមហេតុរបៀបណាដែរបាទបាទខ្ញុំនឹងនិយាយពីប្រវត្តិសង្គ្រាមពីព្រោះវាភ្ជាប់គ្នាកាលណាមានសង្គ្រាមមនុស្សសម្លាប់គ្នានៅក្នុងពេលធ្វើសង្គ្រាមដល់ពេលចប់សង្គ្រាមហើយអ្នកឈ្នះអ្នកក្រុមអ្នកឈ្នះហ្នឹងទៅសម្លាប់កំទេចពូជសាសន៍អ្នកដែលចាញ់ថែមទៀត កំទេចជាពិសេសដូចខ្ញុំបាននិយាយហើយគឺកំទេចជួនកាលជ្រើសយកអ្នកចេះដឹងកំទេចចោលជួនកាលទាំងអស់តែម្ដងនៅក្នុងប្រវត្តិនោះប្រវត្តិនឹងចាប់ផ្ដើមតាំងពីប្រាំសតវត្សមុនគ្រិស្តសករាជម្ល៉េះបានការកាប់សម្លាប់មនុស្សនៅពេលធ្វើសង្គ្រាមឈ្នះម្ដងម្ដងនោះយើងមើលឃើញដូចជាឧទាហរណ៍ណាយើងនឹងលើកពីមេតបមួយដែលជាស្ដេចពូកែជាងគេហើយវា យកពង្រីកទឹកដីបានធំជាងគេបំផុតគឺស្ដេចឈ្មោះអាឡិចសាន់លេក្រង់ណាជាភាសាបារាំងជាភាសាអង់គ្លេសជាភាសាអីហ្នឹងយើងអាចហៅថាអាឡិចសាន់ដឺម៉ាកេដូនពីព្រោះស្ដេចហ្នឹងស្ដេចអាឡិចសាន់លេក្រង់ហ្នឹងក៏កើតនៅទីក្រុងមួយឈ្មោះបេឡានៅក្នុងប្រទេសម៉ាសេដូនសព្វថ្ងៃហ្នឹងជាប្រទេសម៉ាសេដូននៅចន្លោះប្រទេសប៊ុលហ្គារីប្រទេសក្រិក
ហើយនឹងប្រទេសអ៊ីតាលីនៅចន្លោះនឹងបាទឥឡូវនឹងជំនឿស្លាវរស់នៅច្រើនណាស់ហើយជំនឿដើមរបស់លោកអាឡិចសាន់របស់ស្ដេចអាឡិចសាន់លើក្រងនឹងគាត់ជាជំនឿប្រៃផ្សាយណាអត់ចេះដល់មានអរិយធម៌ទេគាត់ក្រិចដូច្នេះអាឡិចសាន់លើក្រងនឹងគាត់ឈឺចាប់នឹងគេចាត់ទុកថាគាត់ជាជំនឿពាក់កដាល អាយ៉ាជុនហើយនឹងពាក់កដាលជំនឿជាតិប្រៃដូច្នេះគាត់ទៅនឹងកើតឡើងគាត់មានមជ្ឈដ្ឋានគាត់រៀនសូត្របពធរក្រិចច្រើនហើយគាត់ខ្លាយទៅជាព្រះជុនសង្គ្រាមមួយដែលខ្លាំងជាងគេអាចជុចចាត់ទុកថាជាមហាសញ្ជ័យសង្គ្រាមបងប្អូនវាធ្វើសង្គ្រាមជារាជធានីឆ្នះឆ្នះហ្នឹងជាសង្គ្រាមដែលគាត់ធ្វើហើយបង្កើតទៅជាប្រទេសគាត់ធំពង្រីកទៅជាចក្រភពមួយហើយថាចក្រភពពាក់ស តាំងពីប្រទេសម៉ាស៊ីដូនហ្នឹងនៅខាងត្រើយខាងលិចរហូតដល់ខាងកើតទល់នឹងប្រទេសឥណ្ឌាបាទហើយជំនាន់304សតវត្សមុនគ្រិស្តសករាជបាទកើតរឿងឡើងហើយក្រោយមកទី2មានមេតបមួយធំទៀតជាពុស្ដេចដែរឈ្មោះអានីបាលបាកាកើតនៅទីក្រុងកាកតាសពថ្ងៃកាកតាហ្នឹងនៅក្នុងប្រទេសទ្វីនេស៊ីមេតបហ្នឹងប្រកែកណាស់ជាអាចចាត់ទុកថាជាមហាយុទ្ធសាស្ត្រសង្គ្រាមបាទអ្នកណាក៏រៀនតាមក៏ដែរ តែគាត់ធ្វើសង្គ្រាមជាមួយនឹងជាពិសេសគាត់សងសឹកពួករ៉ូម៉ាំងជាជនជាតិរ៉ូមនៅប្រទេសអ៊ីតាលីពីដើមបែរធ្លាប់តែឈ្លានពានប្រទេសជិតខាងហ្នឹងហើយគាត់មានគំនិតថាពួកគាត់បីដើររបស់គាត់ចាញ់អញ្ចឹងហើយគាត់កើតមកក៏ត្រូវថាសងសឹកជនជាតិរ៉ូម៉ាំងវិញដូច្នេះគាត់ធ្វើសង្គ្រាមវាយចូលដល់ប្រទេសអ៊ីតាលីនៅតំបន់កាននៅប្រទេសអ៊ីតាលីបាទនៅឆ្នាំ2018មុនគ្រិស្តសករាជចូលដល់ហ្នឹងក៏ប៉ុន្តែមិនប
hay đai luốt do giúp tơ sát របស់ Anibal Baka នឹង យក ទៅ ប្រើ ដើម្បី សម្លាប់ Anibal Baka នៅ សមរភូមិ Zama ហើយ បាន ឈ្នះ ទៅ ហើយ ក៏ ពួក រ៉ូម៉ាំង នឹង កំទេច ពួក អ្នក ចាញ់ នឹង ចោល ដោយ ដុត ទី ក្រុង កាតា នឹង ចោល តែ ម្ដង បាទ ដើម្បី រំលាយ អរិយធម៌ នឹង ចោល តែ ម្ដង នឹង គឺ ជា ទម្រង់ មួយ នៃ ការ ប្រឡាយ ពិសាស ដែរ បាទ ក្រោយ មក មកដល់ ចក្រភព រ៉ូម៉ាំងដែលជារាជការរបស់សេសាយើងដឹងហើយយូលសេសាហើយជាមួយកូនរបស់កូនចិញ្ចឹមរបស់គាត់មួយដែលបានធ្វើឃាតលោកសេសាស្ដេចសេសានឹងហើយបង្កើតប្រទេសនៅក្រោមរណបរបស់ទៅជាចក្រភពរ៉ូម៉ាំងនៅឆ្នាំទី27មុនគ្រិស្តសករាជរហូតដល់4សតវត្សទី4នៃគ្រិស្តសករាជបានចក្រភពរ៉ូម៉ាំងរលីក្រោយមកទៀតមានយ៉ងស៊ីខាន់គឺជាស្ដេចម៉ុងហ្គោលបាទក៏ខ្លាំងដែរមហាសង្គ្រាមដែរហើយក៏មានចិត្តកាចសាហាវដែរតែចូលដល់កន្លែងណាគឺតែឈ្នះហើយគាត់សម្លាប់អ្នកដែលចាញ់ចោលទាំងអស់មកទុកតែស្រីស្រីទេពពកគឺសម្លាប់ចោលហើយនឹងកំទេចទីក្រុងភូមិស្ថានរបស់សត្រូវចោលអស់ទាំងអស់បាទនៅឆ្នាំ1206ដល់1243ហ្នឹងចៅភពម៉ុងហ្គោលបានលាតត្រដាងទឹកដីតាំងពីម៉ុងហ្គោលរហូតមកទល់នឹងអាស៊ីកដាលបាទមកដល់អាស៊ីកដាលរហូតដល់ទូគីដល់អីហ្នឹងបាទក្រោយមកមានចក្រភពមួយទៀតគេហៅថាចក្រភពអូតូម៉ាន់ចាប់ពីឆ្នាំ1299ដល់1923វែងឆ្ងាយណាស់បានវែងឆ្ងាយណាស់ពីព្រោះអញ្ចឹងព្រោះចក្រភពអូតូម៉ាន់ហ្នឹងជាចក្រភពដែលកើតមកពីក្រុមអ្នកកាន់សាសនាមូស្លីមសាសនាអ៊ីស្លាមបាទចូលមកក៏វាអត់មានអនុមេតាឯទាំងអស់គឺសម្រាប់យកតែមកតែឈ្នះគឺសម្រាប់ឯកាចាហើយណាគឺសម្រាប់ពង្គាលពេលឆ្នាំម្ដងម្ដងគេអត់ទុកត្រូវឲ្យចាញ់ឲ្យរស់នៅបានទេគឺសម្រាប់ចោលទាំងអស់ហើយពួកនឹងហើយដែលនៅសល់រហូតមកដល់សម័យសតវត្សទី20យើងគឺឆ្នាំ1915ពួកយុវជនជនជាតិទៀកដែលសល់ពុជពងមកពីពួកអូតូម៉ាន់ហ្នឹងបានសម្លាប់ជនជាតិអាមេនីបាទនៅសង្គ្រាមលោកលើកទី1នៅក្នុងអំឡុងសង្គ្រាមលោកទី1ហ្នឹងអស់មកលានពី400000នាក់ណាជនជាតិអាមេនីហ្នឹងគេសម្លាប់ចោលហ្នឹងជារូបភាពមួយនៃពើប្រាយប្រសាសន៍ណាបានក្រោយមកនៅអំឡុងសង្គ្រាមលោកទី2គឺអ៊ីតាលីនិងណាស៊ីនឹងឯងណាមនុស្សកុម្មុយនីស្តណាស៊ីនឹងឯងដែលអនុវត្តនៅសម័យអំឡុងសតវត្សសង្គ្រាមលោកទី2ហ្នឹងដោយអ៊ីតាលីហើយនឹងមេតបរបស់គាត់ម្នាក់ឈ្មោះហ៊ីមលែរនោះតែបានសម្លាប់ជនជាតិយីសអស់6លាននាក់ហើយនឹងជនជាតិផ្សេងផ្សេងនៅក្នុងសង្គ្រាមហើយនឹងជនជាតិស៊ីហ្គានជនជាតិស្លាវដូចពួកមុនអញ្ចឹងបានសម្លាប់ចឹងដែរសម្លាប់អស់ថែមទៀតតែ7លានទៀតដូច្នេះយើងឃើញថាការសម្លាប់
ម៉ាស៊ីនផ្ទាល់ឬមិនផ្ទាល់គឺពួកនឹងឯងដែលមកអនុវត្តដែលមកដឹកនាំនៅពេលណាដែលគេមានឱកាសកាន់កាប់ប្រទេសកម្ពុជាហើយយើងមើលកម្លាំងដែលវាយឈ្នះនៅឆ្នាំ1996ចិត្តសប្រាំទៅលើ
របប សាធារណរដ្ឋ ខ្មែរ ដែល មាន សហរដ្ឋ អាមេរិក នៅ ពី ក្រោយ ខ្នង យើង ឃើញ ថា គឺ កង ទ័ព យួន ខាង ជើង ហើយ នឹង យីកង បាន ជួយ ខ្មែរ ក្រហម ក្រោម ការ អំពាវ នាវ តាម ការ អំពាវ នាវ របស់ សម្ដេច នរោត្តម រំសេន នោះ ដែល ឲ្យ ខ្មែរ ចូល ព្រៃ ម៉ាគី ហើយ នឹង ឲ្យ យួន ជួយ ឲ្យ យួន កុម្មុយនីស្ត នឹង ជួយ របប ជួយ កម្លាំង ខ្មែរ ក្រហម នឹង ឲ្យ ធ្វើ សង្គ្រាម រហូត តទៅ តែ ឈ្នះ របប សាធារណរដ្ឋ ខ្មែរ ដូច្នេះ ចំពោះ ភាគី ខាង ខ្មែរ កាលណា ឈ្នះ សង្គ្រាម គឺ ជា មាន អត្តន័យ មួយ គឺ គេ បាន ឈ្នះ របប សាធារណរដ្ឋ នឹង ខ្មែរ នឹង ខ្មែរ គេ ចង់ រំលំ របប ដែល គេ ចោទ ថា ជា អាយ៉ង របស់ ចក្រភព អាមេរិក គេ ហៅ ថា អញ្ចឹង បាទ តែ ចំណែក ឯ ក្រុម យួន ដែល គេ ជួយ ខ្មែរ នោះ គេ អត់ មាន គិត រឿង នឹង ទេ គេ គិត លើ កម្ម វត្ថុ គេ មួយ ផ្សេង ទៀត ដែល មាន យូរ ហើយ ដែល មាន កន្លង មក នៅ ក្នុង សម័យ មុនៗ មក តាំង ពី ជំនាន់ ដែល គេ ចាញ់ នៅ រជ្ជកាល ស្ដេច អង្គមី ណា ដែល គេ ចាញ់ គេ គុំ គួន ថា គេ នឹង មក ម្ដង ទៀត គេ យក ប្រទេស ខ្មែរ ឲ្យ បាន ដូច្នេះ យើង មើល ទៅ វា ជាប់ គ្នា អញ្ចឹង មហិច្ឆតា វា ទី និយម របស់ យួន តែ អនុវត្ត នឹង ហើយ ការ ប្រឡាយ ពូជសាសន៍ យើង នឹង និយាយ ត ទៀត តើ ហេតុ អ្វី បាន ជា នៅ កម្ពុជា កើត ប្រឡាយ ពូជសាសន៍ ដែល គេ ហៅ ថា ខ្មែរ និង ខ្មែរ គ្នា ឯង នេះ ជា ការ លាប មុខ ខាង លើ ពី ពួក ដូច ខ្ញុំ និយាយ មិញ គេ យក ខ្មែរ កូន ខ្មែរ យក ទៅ ចិញ្ចឹម នឹង នៅ ជំនាន់ កម្ពុជា ពេល នេះ គឺ កូន ខ្មែរ ដែល គេ ចាប់ នៅ ឆ្នាំ ខ្ទង់ ទសវត្ស ទី 50 ដែល ក្រោយ មាន សិទ្ធិ សញ្ញា សន្និសិទ ជឺណែវ បាន ដែល គេ ដេញ ពួក វៀត មិញ ឲ្យ ចេញ វៀត មិញ កង ទ័ព បរទេស យួន នឹង ឲ្យ ចេញ តាម សិទ្ធិ សញ្ញា នឹង គេ ដេញ កុំ ឲ្យ មាន វត្តមាន កង ទ័ព បរទេស នៅ លើ ទឹក ដី កម្ពុជា ហើយ ខ្មែរ ក៏ បាន អនុវត្ត ពេល នោះ បាន អនុវត្ត សិទ្ធិ សញ្ញា នឹង អញ្ចឹង ទៅ ក៏ ដេញ យួន ចេញ ទាំង ការ ផ្លូវ ទូត ទាំង ផ្លូវ យោធា ដល់ គេ ចេញ ទៅ គេ ចាប់ កូន ខ្មែរ ទៅ មួយសារ ទៀត បាទ ចាប់ រាប់ ពាន់ អ្នក ទៀត យោ ទៅ តែ កូន ខ្មែរ នឹង តាំង ពី ឆ្នាំ 50 មក ដល់ ឆ្នាំ 1965 នឹង អាយុ ប្រមាណ ណា យើង ឃើញ ណា ខ្ទង់ 20 ជាង បាទ ល្មម ឯង 20 ជាង ហ្នឹង ពួក ហ្នឹង ឯង គេ លាង ខួរ ក្បាល ដើម្បី បំផ្លាញ ខ្មែរ កូន ខ្មែរ នឹង ឲ្យ ទៅ ជា ម៉ាស៊ីន ប្រឡាយ ពូជសាសន៍ តែ ហ្នឹង ហើយ ដែល យើង មើល ទៅ ឃើញ ថា ខ្មែរ ប្រឡាយ ខ្មែរ ហើយ គេ មិន មែន តែ ឲ្យ ពួក ហ្នឹង ធ្វើ គេ ជួយ ជំរុញ ពី ក្រោយ ទៀត ការ ប្រឡាយ ពូជសាសន៍ កំណត់ កម្ពុជា ប្រជាធិបតេយ្យ ហ្នឹង ដែល យើង ឃើញ ណា ហើយ ការ ពិត វា មាន នៅ ក្នុង របប មួយ គេ ហៅ ថា កាលណា របប មួយ រលំ របប មួយ ឡើង មក ថ្មី វា មាន ការ គេ ហៅ ថាជំរះ បញ្ជីដោយមានគំនុំខ្លះៗពីរបបមុនមកគឺជំរះ បញ្ជីអាករណីនឹងប្រទេសណាក៏មានដែរតែមានដូររបបមានការជំរះ បញ្ជីបារាំងហើយអរ៉ៃព្រមមកនៅកុងតែអាករណីនឹងវាមានតិចតួចជំរះ បញ្ជីវាមិនមែនដល់ជំរះ បញ្ជីរាប់លានអ្នកទេវាមានដែរនៅក្នុងនឹងហើយបើពួកគេលើកឡើងដើម្បីបំភ្លឺខ្មែរគេថាបញ្ហាជំរះ បញ្ជីគឺខ្មែរដែលនៅមូលដ្ឋានដែលធ្លាប់ក្រដែលធ្លាប់អីហ្នឹងបានឡើងកាន់អំណាចគុំគួននឹងពួកអ្នកនៅទីក្រុងសម្រាប់អ្នកទីក្រុងតែវាមានអញ្ចឹងខ្លះដែរកុំថាអាផែនការធំនឹងសម្រាប់ដល់រອບលៀនអ្នកគេថាសម្រាប់ដោយចេតនាសម្រាប់ជាប្រព័ន្ធនឹងសម្រាប់ដោយមានផែនការមានគម្រោងមានការរៀបចំត្រឹមត្រូវនឹងគឺជាផែនការប្រឡាយពូជសាសន៍របស់ជនជាតិមួយទៅលើជនជាតិមួយដូចតែករណីផ្សេងផ្សេងទៀតនៅលើពិភពលោកនេះដូចគ្នាអត់ខុសគ្នាទេបាទអត់ណាមានទេសាសន៍ខ្លួនឯងសម្រាប់ខ្លួនឯងចាំប៉ុណ្ណាខ្ញុំមិនមែននិយាយការពាររបបកម្ពុជាប្រជាធិបតេយ្យទេខ្ញុំមិននិយាយចាប់ពីពួកខ្ញុំបាត់បង់សមាជិកគ្រួសាររបស់ខ្ញុំនៅក្នុងសម័យនឹងឈឺចាប់ខ្រោចចាដោយឃើញអ្នកមូលដ្ឋានសម្រាប់អ្នកថ្មីបាទមិនមែនអញ្ចឹងទេមិនមែនខ្ញុំទៅកាន់ជើងអីទេព្រោះខ្ញុំនិយាយទៅតាមការសិក្សាដែលខ្ញុំដឹងមកមិនដែលឃើញទ្រឹស្ដីមិនដែលឃើញប្រវត្តិណាដែលជនជាតិនឹងសម្រាប់ខ្លួនឯងគ្នាឯងដែលមានទេបើអត់មានការលូកដៃពីបរទេសបាទតែបញ្ហាប្រឡាយពូជសាសន៍នៅរវាងដាដែលមានរយៈពេលខ្លីហ្នឹងហើយលឿនហ្នឹងវាធ្វើទៅបានដោយសារបរទេសនៅពីក្រោយខ្នងជនជាតិមួយដែលមានអំណាចគឺជនជាតិហ៊ូទូសបាទជនជាតិហ៊ូទូសនឹងត្រូវបានប្រកួតប្រកងនិងជួយដោយប្រទេសបារាំងបារាំងជួយជាសព្វាវុធបាទហើយនឹងជួយជានយោបាយហើយនឹងជួយជាការទូតជួយអញ្ចឹងទៅក៏ជនជាតិនឹងមានមហិច្ឆតាមួយគុំគួនស្រាប់ផងក៏សម្រាប់ជនជាតិមួយផ្សេងទៀតឈ្មោះទុតស៊ីនឹងស្លាប់អត់ទៀតក៏តែរឿងនឹងត្រូវបានគេថ្កោលទោសដោយសារប្រទេសបារាំងជាមហាអំណាចដូចតែប្រទេសចិនដូចសហរដ្ឋអាមេរិកដូចអីអញ្ចឹងការកោតទោសប្រទេសធំនោះវាជាការមួយពិបាកពីព្រោះជាបញ្ហាភូមិសាស្ត្រនយោបាយវាចំណេញផលប្រយោជន៍សេដ្ឋកិច្ចនៅលើទីតាំងមួយនៅលើពិភពលោកហ្នឹងដែលជាប្រទេសអន់ខ្សោយ
ແລະປະຈິມມີທົນທຽນທໍາມະຈິດກໍມາແຕ່ຈຶ່ງປະເທດນັ້ນອັນຖອຍປະເທດນັ້ນອັດມີອິດທິພົນອະໄວໃດທີ່ຖືຫຍັງບ້ານໂດຍຊິປະເທດກຳປູເຈຍຈັ່ງໃດປະເທດກຳປູເຈຍການກັບສຳລັບໃນក្នុងລະບົບປະຫຼາຍປຸຊາກຳປູເຈຍປະເທດຕະໄຕນັ້ນກໍມີບໍ່ທີ່ໃນກ້າວຂ້າງໃດຍຸນຊິນະອະນຸວັດຕໍ່ຕໍ່ເລືອລະບົບປະຫຼາຍປຸຊາກຳປູເຈຍປະເທດຕະໄຕຈັ່ງນັ້ນອ້າຍຈັ່ງຊິແນ່ຜ
អភិក្រមនៃការប្រឡាយពុះសាសនោះបានមានប្រព្រឹត្តទៅកើតបើអត់មានបរទេសនៅក្រៅខ្នងអភិក្រមនឹងប្រព្រឹត្តតាមការទេហើយចំណាយរឿងអីទៀតដែលគេធ្វើរឿងនឹងដើម្បីអ្វីយើងនឹងនិយាយបន្តទៀតនៅចំណុចក្រោយបាទអរគុណលោកវចនៈដែលបានជួយការបកស្រាយជំវិញនឹងមូលហេតុនៃការប្រឡាយពុះសាសនៅកម្ពុជាហើយជាបន្តនេះខ្ញុំចង់ដឹងថា តើមូលហេតុនឹងកម្មវត្ថុនៃការអនុវត្តរបស់ប្រឡាយពុះសាសនឹងវាកើតឡើងដោយសារអ្វីដែរបាទបាទធម្មតាការរបស់ប្រឡាយពុះសាសវាធ្វើវាការអនុវត្តរបស់ប្រឡាយពុះសាសនឹងវាភ្ជាប់ទៅនឹងរឿងអីផ្សេងទៀតមិនមែនធ្វើចោលទេព្រោះការសម្លាប់មនុស្សមិនមែនជាការប្រថុយប្រឋានទេហើយសម្លាប់មិនមែនសម្លាប់មនុស្សម្នាក់ពីរនាក់សម្លាប់ក្រុមមនុស្សសម្លាប់ប្រជាជាតិទាំងឡង ในการปลายปีศาจโดยเฉพาะมันแม่นจะการเลี้ยงสายเตะประกอบเจียมเมียนไฮพอลหรือบอกเกตัมเทอร์ไรหรือเคชมสมเลือกไฮพอลคลาสคลาสสำคัญสำคัญโยกหมอโยกหมอปรับบองปุ่นยืนออกคืนนี้มูลไฮในการอนุวัตปลายปีศาจเมียนปีจำนวนสำคัญสำคัญที่มวยการสอบเพิ่มปุ่นจักนะสอบเพิ่มปุ่นจักนี่ยังเคยเนี่ยในกรุ๊ปกระไรหนึ่งอ๋อตาจำนวนนาซีอิตาเลียก็ยังเคยเนี่ยดาวิซาปุอัลลามองสบายซอสอพนักคิวนั่งกีธา គេស្អប់ពូជសាសជីវីពីពូជជីវីពូជសាសផ្សេងហើយមករស់នៅក្នុងប្រទេសគេហ្នឹងកាន់កាប់សេដ្ឋកិច្ចប្រទេសគេហ្នឹងច្រើនជាងម្ចាស់ស្រុកទៀតធ្វើឲ្យជនជាតិម្ចាស់ស្រុកហ្នឹងថយជីវភាពថយសេដ្ឋកិច្ចអីអញ្ចឹងហើយក៏មានចិត្តច្រណែនហើយនឹងស្អប់ខ្ពើមពីការទៅជារឿងហ្នឹងឯងណាហើយចំណែកឯជនជាតិស៊ីកាននៅក្នុងហ្នឹងដែរដែលដើរគ្រប់ប្រទេសយ៉ាងណាជាជនជាតិមួយដែលគេថារស់នៅរបៀបណូម៉ាតផ្ដាក់កន្លែងម
sọp đài thì sầm lạp đài cái nước chỉ sọp sọp có bữa pui sọp xèng nên là anh ở ward trên bán tới chia được bọc lại pui sọp này hay chấm nói tí pí cứ cá cầm tích nhẹ chành chào đam mấy cầm áo nhẹ chành nước miên ọc cá bằng có ba nhà há mà hơi ai trở lọc mà xong sập nhẹ để chia nhẹ được bạn lại nâng lên chứng khởi anh ở ward nơi khăn ông bỏ bọt ở xa hai dùng lược ba lá đôi chia chặt cặp phố rồng mang đôi chia rô mấy nâng khởi sầm lạp tích đôi chia chặt cặp phố Ottoman dùng khởi nhảy sầm lạp tích đốt ti krong cháo chỉ bị xét đốt ai cả xa đốt ai ai tầng ót đạm bay cùng ói bụi nâng miên ai riêng to từ tiết cứ ót tạm đòn suy thơ hình chẳng nâng mùi hạt pi nâng đè để thưa ói miên cát để khi anh ở ward tôi bỏ lại buổi sáng nó cứ thơ hình chẳng hay à chấm nói ti pi để khi nhôm dưới nâng là hốt đo bờ tây Italy miên tổ sản ạ vị tu mà nè sẽ riêng nâng đạm bay cùng người riêng mẹ nhiều bài tiết bản và hai chiếc bộ vệ tinh này dùng bộ này anh nội tạo hiện này dùng nó trôi chặt từ đây là bỏ lục nó thong cầm đằng nơi bờ tây Campuchia nó còn biến đại rồi bờ tây Yun bờ tây chân nó còn sánh từ đây là bỏ lục lục nó chung mua chỉ chung chiếc Italy chỉ tu sản vị tu chung mua Nicola Machiavelli chỉ vì sao bà đang hai chân bây giờ đằng còn sẽ xây sự thay mua sản phẩm sản phẩm đạm bay cướp cướp mà nuôi chẳng mất ở nơi khăn nóng là bỏ bà cha nâng thật thế bàn dũ một phật cùng ở kia xã rư bằng ra chân hay sự phơi nâng chung mua hơi tha chìa bà ráng hạ tha lửa trang cơ mà dưỡng ai bỏ tha chìa sát cứ trắp nhịp rịp rõ trắp bị giúp đỡ xa bị chùm nốt có là bệnh cái có ấy đầy bệnh ảnh vô tứ cùng áo sự trời nâng cùng áo nè đài chanh nè đài dưỡng sự cột sự cật nâng ai miên áo ca xong sạc màu bình nế có thể dùng chân cả thả bài tốt ai sẽ trời miền ảo cá khi bà có chi máu xâm lập dương bình đủ chân nét trời tái cầm tích cháu ai hỏi nế nơi khả nông nước miền bằng riêng chân nâng lục mặt xa về nâng cột chân từ đây nâng bàn dùng ảnh vật là hốt mà đó bộ Mussolini đại chi con trai rồi bỏ Italy đại dương khởi nha bà cả lực thị fascist nâng ai cởi mọc Italia bà cả lực thị Nazi nâng cả dô bình nâng đại
ហើយឥឡូវហ្នឹងប្រហែលជាចិនយួនហ្នឹងក៏យល់អាហ្នឹងដែរតែអនុវត្តនៅប្រទេសកម្ពុជាហ្នឹងបើគេធ្វើអញ្ចឹងពីព្រោះគេខ្លាចខ្មែរនៅសល់អ្នកចេះដឹងគេងើបមកវិញសងសឹកគេដូច្នេះគេកំពេចជាពិសេសបញ្ញវន្តចោលហើយគេអ្នកណាដែលមាននិន្នាការចង់ប្រឆាំងគេគេកំពេចចោលថែមទៀតដើម្បីឲ្យរស់នៅដូចជាប្រទេសលាវគេកម្ពុជាក្រោមប្រទេសចាមអញ្ចឹងបានគេឈប់ធ្វើឬក៏គេនៅបន្តក៏ ត្រួតពិនិត្យការគ្រប់គ្រងមើលតើពួកនឹងមានអ្នកណាគេឲ្យគេងគេសើបការមើលអ្នកណាមានចង់ប្រឆាំងចង់អីទេគេកំទេចអ្នកនឹងចោលមកបាទអាហ្នឹងជាការអនុវត្តរបស់ប្រឡាយពូជសាសន៍ដែរបាទពូជសម្លាប់មនុស្សអ្នកចាញ់ហ្នឹងទៀតបាទគេអត់មានអាវុធអត់មានអីគេចាញ់ហើយយើងយកប្រទេសគេហើយយើងសម្លាប់គេចោលបន្តទៀតបាទជារូបភាពហ្នឹងហើយអញ្ចឹងទីចំណុចហ្នឹងគឺបងប្អូនយល់ហើយជាមូលហេតុសំខាន់ហើយមានកម្មវត្ថុពីរទៀតបាទកម្មវត្ថ
ាគេត្រូវការលំហជីវិតបារាំងថាអេសប៉ាវីតាលខ្ញុំនិយាយមកហ្នឹងពីព្រោះប្រទេសគេមានមនុស្សច្រើនយើងមើលប្រទេសយួនដែរទឹកដីគេតូចតែប្រជាជនគេច្រើនរហូតដល់សឹង100លានទៅហើយហើយសេដ្ឋកិច្ចនៅដីខាងជើងហ្នឹងក៏ខ្សោះក្រក្រោះពីព្រោះការសង្គ្រាមជាមួយនៅអាមេរិកកាំងបាជនគេអាចងអូរងនឹងខូចអស់រុក្ខជាតិដាំអីអត់បានខូចហិលដីខូចអស់លីងដូច្នេះគេត្រូវស្វែងរកលំហដីផ្សេងទៀតដើម្បីធ្វើសេដ្ឋកិច្ចចិញ្ចឹមនិងដាក់ជនជាតិគេឲ្យរស់នៅក្រៅពីជនជាតិគេគឺសម្រាប់ចោលបាទគេទុកនៅទីតួចឹងអ្នកណាដែលអត់តបាយមួយគេគេទុកនៅបាទអាហ្នឹងចំណុចទី1នៃកម្មតចំណុចទី2គឺអនុត្រភាពអនុត្រភាពនិយមនោះគឺជាស្អីអនុត្រភាពគឺជាការគ្របសង្កត់មនោគមវិជ្ជារបស់ខ្លួនទៅលើជាតិសាសន៍ដែលចាំងគឺប្រើអានឹងទៅឲ្យគេនឹងស្រឡាញ់ឲ្យគេជល់ឲ្យគេជឿថារបបគេល្អណាដូចឥឡូវខ្ញុំឧទាហរណ៍ប្រទេសកម្ពុជាយើងក្រោយឆ្នាំ1979ប្រមកាគេបង្រៀនថាណែឥឡូវហ្នឹងយួនបានមករំដោះយើងត្រូវដឹងគុណគេណែត្រូវចងមិត្តភាពជាមួយគេម៉ឺនឆ្នាំអីអញ្ចឹងណាឃើញណាអានឹងជាការគ្របសង្កត់មនោគមវិជ្ជាគេហៅថាអនុត្តរភាពគិតទៅលើប្រជាជនមួយឲ្យប្រជាជននឹងដូរចិត្តគំនិតទៅស្រឡាញ់គេទៀតស្រឡាញ់សត្រូវរបស់ខ្លួនឃើញណាអានឹងជាកម្មវត្ថុគេដែលគេធ្វើរបស់ប្រឡាយទូសាសនោះគឺអញ្ចឹងតែខ្ញុំថាធ្វើនោះគឺពីព្រោះអ្នកណាដែលគេគ្របសង្កត់មនោគមវិជ្ជាបានគេទុកឲ្យរស់អ្នកណាដែលមាននានាការចង់រើបំរាស់ចង់ដឹងចេះដឹងអីថាជារបស់ប្រឡាយទូសាសនោះគេនឹងគំនិតចោលដែលជាការមួយដែលយើងត្រូវយល់ដែរពីបញ្ហាហ្នឹងបើយើងនិយាយតទៅទៀតយើងនឹងឃើញរឿងហ្នឹងវែងឆ្ងាយពីព្រោះវាមិនចប់នៅឆ្នាំថ្ងៃ7មករា1979ដែលយួនចូលមកបែកវារំលំរបបកម្ពុជាប្រជាធិបតេយ្យទេរបបប្រជាធិបតេយ្យបន្តរហូតនៅប្រទេសកម្ពុជារហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងបាទបាទលោកវ៉ាឆ្នាខ្ញុំមានចម្ងល់មួយថាហេតុអ្វីបានជាយួននឹងដូចជាមានឥទ្ធិពលវហបីដូចជាការចាប់យកកូនខ្មែរយកទៅទុកប្រទេសយួននឹងដើម្បីបង្រៀនបញ្ចូលមនោគមវិជ្ជានឹងឲ្យមកធ្វើការសម្រាប់ជនជាតិខ្មែរឯនៅឯខ្មែរកណ្ដាលវិញនេះត្រង់កន្លែងនេះមានចំណងតើលោកអាចជម្រាបបានហេតុអ្វីបានជាយួននឹងដូចជាមានសមត្ថភាពហ្នឹងរឿងចាប់កូនខ្មែរនេះលោកមានប្រសាសន៍ហើយថាកើតឡើងដូចជាញយដុំហើយរឿងចាប់កូនខ្មែរទៅហ្នឹងការចាប់កូនខ្មែរយកទៅនៅពេលដែលយួនឈ្នះឬយួនចាញ់នឹងវាមាន3លើកដែរក្នុងប្រវត្តិខ្មែរលើកទី1នៅពេលចាញ់កាលពីជំនាន់រលំរជ្ជកាលស្ដេចអង្គមីនឹងនៅឆ្នាំ1840នឹងចាប់លើកទី1បាទនឹងលើកទី1ហើយលើកទី2នៅពេលដែលមានសន្និសីទទីក្រុងហ្សឺណែវនឹងដែលគេតម្រូវឲ្យទ័ពយួននឹងដកចេញពីប្រទេសកម្ពុជាអានឹងដូចជាចាញ់ដែរក៏ប៉ុន្តែចាញ់ការទូតចាញ់នយោបាយហើយក៏យួនត្រូវដកចេញទៅពេលដកចេញហ្នឹងគេចាប់កូនខ្មែរហើយយំសួរថាហេតុអីយួនធ្វើកើតបញ្ហាហ្នឹងព្រោះប្រទេសកម្ពុជាយើងសុខសាន្តស្រួលបួលមានកូនក្មេងមានអីហ្នឹងដើរលេងដើរអីជាធម្មតាជាសុខមួយស្រួលព្រោះខ្មែរនឹងខ្មែរគេអត់ដែរចាប់កូនខ្មែរយើងធ្វើអីទេក៏ប៉ុន្តែយួនវាប្រើល្បិចលួចចាប់ហ្នឹងពាក្យខ្មែរហៅថាប្រមាថប្រមង់ពាក្យប្រមាថប្រមង់ជំនាន់5ឆ្នាំទសវត្សរ៍ទី50ហ្នឹងខុសពីប្រមាថប្រមង់ជំនាន់ដែរម៉ង់ហ្គោលវាតម្រូវឲ្យខ្មែរស្ដេចខ្មែរកាត់យកទៅខុសគ្នាតែវិធីធ្វើដូចគ្នាគឺលួចចាប់នៅពេលយប់ការប្រមាថប្រមង់ជំនាន់ស្ដេចម៉ង់ហ្គោលតម្រូវឲ្យខ្មែរធ្វើហ្នឹងគេលួចចាប់
miền tịch này chơi miền này bị chạy cái chắp khép cắt vô tại bầm mắt đấy cái tục ao cái ao khử tù khử nước sập cháo này lại từ nắng cái chắp đài đó bây giờ bà bón cho non chăn hà sập nắng cái chắp bắt cá bầm mắt đấy cái chắp mình nước nắng cồn khmer nắng vô tới đói ngắt đói bị dục nắng cái chắp vô từ ấy cái ăn vặt chẳng tại bị dục nắng chăn đòn chẳng tới cái bầm mồi bàn khmer chăn đói bằng khom chẳng mắc cồn khmer nâng lực tỷ pi bạc hay lực tỷ bay sưu na nơi chân nằm ở bọn tùm bùn ở chất sơ tùm bùn coi pi rồi lùm được bọc cảm bà chiếp chiếp thập tay tới dùn kì chôn móc vì bố khám ai thị trấn con khám ai tội tội nâng mà đài chì con cầm bìa mà đài bốc sạp cho nón cảm bà chiếp chiếp thập tay nâng ó bố nâng đào tà lọc mò vĩnh hay là chôn mò vĩnh kì khuyên con khám mê nâng ọt mai ở nẹ khlác mần mên sạp bà bụng lái đôi chạp bài khen yê tam plơ rư bọt bạc nền chân tư ô bụng mà đài cổ xa mần khơi kì kì xua cô nâng ọt mai tất kì có phải chun cô nâng tha oi tên nơi lại mùi miên mật đôl kì ai nơi tầm thất kì đất vô tới bà tê dùn tầng cầu nhóm nâng phân ếch nhóm khơi kì đất chanh pi cổ lạp kiêu lông nơi cô xe biên chùa chùa vã nâng nông mà tất pi đoàn bay đoàn lục bàn xa văn cả đăng đá dô côn khmê khmê à nhu krom pram chân nằm bạc dô tư mà nâng dô bà màn thế chân bà bố dô chân nâng bà hai chìa cả lạc chân nằm rõ thật khai rõ ngay rõ khai rõ ngay dồn chẳng hậu đất làng thì hiện thời bật chất chẳng hãy bụi nâng mình đứng tới nà đi vì chẳng làm bọn mùi chất xâm bốn máu bụi nâng ở dụ bàm chẳng làm bạc bộ bạc đó là bụi nâng ở dụ chẳng đài bạc hay dù thà vì thi chạm mệt xuống xuống là cả nâng cái đặc dô nâng miền này nà bạc cài cũng không ai yên giáp giáp cho nó tầm mặt tầm mong tích tại chỉ chạm mình bàn chẳng này bụi bạc bạn kia sẽ thay bây giờ bạn bảo mong cho nó nâng khá nhóm của nơi tu khá nhóm của lưu sâu đó tại vì lưu riêng đào mà lo cho nam học sập chất sập thiết bạn bị nâng nơi chân nâng chạp bảo mạng cho nam lưu chạp tại là hồ nâng bạn của vụ miên kinh vi chôn mốc nẹ bằng cọp khá lưu nơi khá nông bà tê cam bà chiên nâng khúc cả lái bà tê dương miên bật rung này nâng chô sai chất bạn chứ lúc qua chính là hay là với có ca thư dùng kìm chô lộp dùng kìm bò Việt Nam nó mà chuyên chết anh đấy hay làm bạch bà chuyên chết khám ai thôi thuê chân bán là mấy cái ăn uống là bỏ lại túi sạc bàn vì bố cái tha khăm ai thưa lư khăm ai cái ắt tự tu không trời thế cái cháo cái tẩm lẹ cầm hoa lư nâng hái cái váy nó bỏ nâng cháo bàn nghi tiết vì bố chỉ có là bỏ mũi đà lại khóc u ti họ đôi chỉ pol pot ăn uống là bỏ lại túi sạc đại duôn bàn tẩm lạng áo ấy nè ấy pol pot cho nông nông là bỏ kia chân tới cho nó tẹ là bỏ kia đại ca rồi lốp lốp mốt ẩm nai cho bỏ cầm bộ pol pot nữa และคลวนโจลขนงระบบปลายปุยซาได้เกรียบจอมอ้ายมีนสลับลายโจลไทยบัตรโดยเฉพาะจิตผู้ชั่วขมายโดยเฉพาะบ่อเตะอัดอัดปีบ้านหนึ่งเก้าตัวแต่จุนจิตมวยสำหรับจุนจิตมวยโดยเฉพาะเกิดเรียบยกขมายนั้นยกขมายบิดมึงยังยกมาอ่านระวังหายคือในจำปีกลอยขนองที่บัตรสำหรับปีสังเครียมมีประกอบเจริญสำหรับไอ้ที่ทอมนาที่แต่สำหรับปีจอบสังเครียมหายเนาะอันนั้นวิโจ้ปลายปุยซาให้มันแมนจิตเอากระตุ้นการสังเครียมเอง ดูเช่นยังเคยเนี่ยคือเธอเองจังเราโคตรดอเราบอกนั่งโคตรชั่วโมงไอชั่วโมงแต่เลือดปอลปอดยิงสิริเกิดสัมพันธ์นั่งท้าจีเนี่ยปลายปุยซาจังดูเช่นไงไงนามุ้ยกี่จังรุมลุ่มกับมันเลยหมดเลยนั่งก็ระบอบคนใส่นั่งกับจังนะกับปุ้งซอยชั่วโมงโคตรชั่วโมงอย่างดูเช่นเนี่ยผู้ทเวตุกบุกมันนิ่งทเวระบอบปลายปุยซาหมวยแต่มีเหล็กขนาดสาวกระเจาะเจาะเชียงมุ้งกับตาสลับรอทั้งไง สลับได้กี่ดังเช่นปีหลุมเนื้อทานโดยจำนวนการปฏิบัติจิตใจโจรมาไกลดอกเปิลมิซาดังปฏิบัติจุนทำไมรอบเลี้ยงเนี่ยเช่นปีที่กรงอ้ออัดเม็ดหลุมเนื้อทานเนื้อแต่เนื้อตามเพลย์การสำลับมนุษย์ได้แต่เต่าจังที่การงี้ผมพอดสำลับได้บอกอัดไม้ก็ได้สำลับได้ลุยพลอนได้ลุยสำลับก็ได้สำลับได้จุ่มงื้อก็ได้บ้านต้องอ้อกี่ไอ้บอมปูตะกี่ไอ้ดามีรุกไอ้บ้านต้องอ้อเนื้อขนมนั่งการสำลับอย่างนี้ให้ดอกบอมต้องโคชมู ก็บอกมันโคชมู้กี่ด่าดอกโคชมู้ครั้งไปจังเต้กี่ตรึกโดเนี่ยเนี่ยการจะบอกมันทำไมแต่แทนการกี้ในอันวัตถุใดไอเนี่ยน่าได้เนี่ยสลับคือไปชิปุระขมายเหมือนไปชิปุระยุนที่ในสลับจมูกยืนโน้คือยืนเถื่อหรือเงี้ยยืนน้อยสาปุขมายเบียนมิ้งแต่กี่เลี้ยงของขมายนั่งยืมอันวัตถุไอเกี่ยนเนี่ยบังคับจมูกยืนอะไรนั่งปัญหาปัจจุบัน ก็บอกขมายนั่งเบียร์เหมือนแม่แต่ปุ๊กขมายเบียร์เหมือนเนี่ยปุ๊กขมายเบียร์เหมือนเนี่ยเลยไปจ่าจ่าอ๋อตั้งปีจัดสมบูรณ์มอกคือโกนยุ่นแต่การในประเทศกัมพูชีได้โจลมอกตั้งปีชั่งมาปอนบุยจัดสมบูรณ์มาได้เลยนั่งการโกนการจ่ายเรียนพิซซ่าขมายจ่ายขมายนั่งปุ๊กนั่งเลยนั่งช่วยอันวัดอภิกรรมปลายปุ๊กซ่านั่งอ๋อมีนจุกใจต่อตัวที่แค่นี้
bắt đầu lúc quá chín ạ mấy lúc ban miền xa hay thà Campuchia bạch bán còn nơi tại An Vọt bỏ lại bụi xác còn tại cả An Vọt này cả sầm lạp nâng vì miền cả khóc nha bì chân nằm một bọn bùa chất tập ra là cổng mai cổ hôm bàn An Vọt cái bì ca sầm lạp đau ca bẩn đánh chanh bì lùm nơi thán ta lúc mơ miền mơ khơi tha miền rụp hiếp xây cái bì đang đích đây là bỏ lại bụi xác nơi tại bàn tòa nơi Campuchia nữa bạn បាទមានបាទគេយើងអាចចែកថាយើងអាចហៅថារបបប្រល័យពិសាសនៅប្រទេសកម្ពុជាសពថ្ងៃហ្នឹងជារបបប្រល័យពិសាសបែបថ្មីបាទតាំងពីឆ្នាំ1993មកជារបបប្រល័យពិសាសបែបថ្មីមិនត្រូវដូចមុនទេតែពីចិត្តសពំបួនមកដល់ឥឡូវមានដំណាក់កាលមួយដូរនៅឆ្នាំ1993កែសបីមានលក្ខណៈដូររូបភាពរបស់វាបន្តិចទៀតមិនដូចមុនពេកបាទពីព្រោះគេតម្រូវឲ្យប្រទេសកម្ពុជា អនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីយើងមានដូច្នេះគេទៅប្រើប្រាស់កិច្ចព្រមព្រៀងនឹងតម្រូវផលប្រយោជន៍របស់គេឲ្យបានតាំងពីឆ្នាំ1993ហើយលោកសួរថាតើចៅពីការដេញចេញពីលំនៅឋានតើមានអនុវត្តអីទៀតយើងឃើញមានសពបែបយ៉ាងដែលធ្វើឲ្យខ្មែរស្លាប់នៅក្នុងរបបហ្នឹងហើយយើងឃើញស្លាប់មិនមែនស្លាប់ម្នាក់ពីរនាក់ទេស្លាប់ម្នាក់មានជាធម្មតាតែស្លាប់ជាក្រុមជាក្រុមយើងឃើញមានប្រមាណដងហើយ យើងឃើញកាលពីឆ្នាំ1993មានបាតកម្មតើអ្នកណាសម្លាប់អ្នកណាពេលនោះសម្លាប់ជាក្រុមជាក្រុមជាសេះសម្លាប់គឺគេសម្ដៅមុនដំបូងអ្នកដែលប្រឆាំងអ្នកដែលតស៊ូអ្នកដែលមិននានានេកាចង់ប្រឆាំងចង់តស៊ូនឹងគេសម្លាប់មុនគេបាទកម្មកើបើយើងឃើញម្ដងហើយបាទតែទៅទង្គងទង្គងចឹងទៅការបោកក្របបែកនឹងការចាប់ខ្លួនដោយស្ងាត់ស្ងាត់យកទៅបាត់យកទម្លាក់ចោលនៅជ្រោះពេជ្រនិលណាឃើញទេ ទាំងឡាយបានបាត់ទៅអត់ដឹងទេបងប្អូនមិនដឹងថាបាត់ក្រុមគ្រួសារនឹងដឹងទៅណាដឹងតែបាត់ចឹងទៅតែយើងអត់ដឹងទៅណាគឺថាអានឹងយើងឃើញចឹងហើយណាហើយអាសម្លាប់ផ្សេងផ្សេងទៀតឲ្យជាអ្នកប្រឆាំងយើងឃើញនៅរាល់ថ្ងៃដែលយើងឃើញមែនតើគឺចំណីអាហារណាចំណីអាហារប្រទេសមួយមួយបើជាប្រទេសឯករាជ្យពិតប្រាកដគេការពារសុខភាព នឹងអាយុជីវិតរបស់ប្រជាជនគេគឺគេត្រូវតែត្រួតពិនិត្យចំណីអាហារនាំចូលហើយមានវិធីនានាការតឹងរឹងក្នុងការត្រួតពិនិត្យចំណីអាហារគេហៅថាសន្តិសុខចំណីអាហារនឹងឲ្យច្បាស់មិនមែនឲ្យជំនុំចូលគ្រប់កន្លែងអញ្ចឹងទេគេលួចបើយើងបើកចំហឲ្យគេអត់មានត្រួតពិនិត្យអត់មានតាមដានមើលអញ្ចឹងតើគេប្រើប្រាស់ចំណីអាហារនឹងជាអាវុធសម្ប្លាយពីសាបាននេះបានយ៉ាងនេះ ហើយរឿងមួយទៀតដែលខ្ញុំចង់និយាយគឺយើងឃើញថ្មីថ្មីនេះជាពិសេសពេលដែលគេរឹបអូសយកដីធ្លីណាអ្វីទៀតគេបិទសិទ្ធអ្វីទៀតមានអ្នកតស៊ូងើបឡើងធ្វើបាតកម្មតវ៉ាអីហ្នឹងគេចោទអ្នកហ្នឹងហើយគេប្រើកម្លាំងរបស់រដ្ឋអំណាចកម្លាំងរបស់រដ្ឋអំណាចរបស់គេហ្នឹងគឺពលិសPM រាជអាវុធហត្ថអីហ្នឹងណាគេឲ្យពួកហ្នឹងទៅកំទេចគេបង្ហាត់បង្រៀនបានហាត់បឹកបើនក្រុមអ្នកប្រដាប់អាវុធអស់ហ្នឹងដើម្បីសម្រាប់តែទឹកអ្នកគឺឡើងមកតែយើងឃើញចឹងហើយការអនុវត្តផែនការដើម្បីកំទេចប្រជាពលរដ្ឋខ្មែរដែលរងគ្រោះហ្នឹងយើងឃើញថាការអនុវត្តគេមានគំរូគេយកអនុវត្តទៀតគឺគេយកអីលោកសៅសខានិយាយថាគេបានគិតគូរច្បាស់លាស់ហើយគឺគេអនុវត្តទៅតាមណាស៊ីណាយើងឃើញអនុវត្តតាមណាស៊ីក្នុងការ ហើយទី2មួយទៀតយើងឃើញថាការអនុវត្តនឹងវាមិនទាន់អស់ទេពីព្រោះវានៅមានបន្តទៀតគេធ្វើច្បាប់ច្បាប់ដែលច្បាប់អស់នឹងគឺសារប្រឆាំងនឹងលទ្ធិប្រជាធិបតេយ្យនិងសេរីភាពតែម្ដងបើយើងមើលទៅឧទាហរណ៍ដូចជាច្បាប់ដែលគេកម្រងធ្វើជាមួយគ្នានៅពេលគេចូលក្នុងសភាជាមួយគ្នាគេធ្វើច្បាប់មួយដែលថាដើម្បីថ្កោលទោសអ្នកដែលទីទៀនរិះគន់
ជាក្រុមអ្នកចាញ់ដែលគេត្រូវកំទេចចោលតាមរបៀបផែនការប្លាយគួយសារមកគេយើងឃើញអញ្ចឹងហើយខ្ញុំគួយស្ដាយណាស់ខ្ញុំនេះឃើញប្រជាប្រិយហើយនៅលើរឿងមួយទៀតដែលគេឈ្នះដែលគេបង្វិលគេមនុស្សកម្ពុជាដែលកំចង់និយាយក្នុងការអនុវត្តរបបប្លាយគួយសារហ្នឹងគេមានមនុស្សកម្ពុជាត្រង់តែគេរំលំរបបកម្ពុជាពិសេសឲ្យទៅគេបង្កើតកម្មវិធីមនុស្សកម្ពុជាគេដូចជាខ្សែភាពយន្តគេហៅថា វាពិឃាតតែនិពន្ធដោយលោកដឹកប្រនហើយអ្នកលេងឈ្មោះហាំងងៅបាទយើងដឹងហើយណានិយាយទៅឃើញថារឿងហ្នឹងគេនិទានឲ្យយើងយល់ឲ្យបរទេសឲ្យមតិជាតិមតិអន្តរជាតិនៅលើពិភពលោកហ្នឹងយល់ថារបបប្រល័យពូជសាស្ត្រកម្ពុជាប្រទេសគឺរបបប្រល័យពូជសាស្ត្រខ្មែរគ្នាឯងណាដែលយើងមើលទៅថាវាផ្ទុយពីបរិបទផ្ទុយពីនិន្នាការនៅក្នុងប្រវត្តិសាស្ត្រមនុស្សវាមិនដែលមានប្រល័យពូជសាស្ត្រ ឯងមិនដែលមានគប់ករណីដែលយើងមើលតាំងពីអាឡិចសាន់ឬក្រុងដល់ហូតមកដល់ជំនឿជាតិរងដាយើងឃើញអស់សត្វសាសមួយសម្រាប់សាសមួយផ្សេងទៀតបាទមិនមែនសាសខ្លួនឯងហ្នឹងគេធ្វើបានអញ្ចឹងគេដាក់អញ្ចឹងឥឡូវហ្នឹងអ្នកនិពន្ធថ្មីថ្មីមានទៀតដូចជាអ្នកនិពន្ធឈ្មោះរិទ្ធីបាញ់ពងតែធ្វើជាសាគ្រាសធ្វើជាសាគ្រាសដើម្បីបំភ្លៃរឿងហ្នឹងឲ្យខ្មែរយល់ថាមនុស្សកម្ពុជារបស់គេហ្នឹង ត្រឹមត្រូវឲ្យយើងសរសើរគេថាគេមករំដោះយើងឲ្យយើងបានគុណគេដើម្បីគេមានឱកាសគេមានលទ្ធិវិទ្យានិយមនៅលើប្រទេសកម្ពុជាតទៀតរហូតតដល់ប្រទេសកម្ពុជាខ្លាយទៅជាប្រទេសចាមឬក៏កម្ពុជាក្រោមឬក៏លាវអញ្ចឹងទៅបាទបាត់អញ្ចឹងទៅពួកគេខ្លាចបំផុតគឺខ្លាចកម្ពុជានឹងមានឯករាជ្យមានសេរីភាពវិញដែលធ្វើឲ្យ កម្ពុជាក្រោមនឹងងើបឡើងទាមទារឯករាជ្យសេរីភាពដោយកម្ពុជាកណ្ដាលដែរគេខ្លាចផុតដូចគេតែសកត់កម្ពុជាកណ្ដាលឲ្យជាប់ណាប្រទេសយួនតែសកត់ឲ្យជាប់កុំឲ្យងើបតែងើបរួចមួយបានណែរួចតាមអាតំបន់នឹងទាំងអស់មិនមែនរួចតែកម្ពុជាកណ្ដាលនឹងទេគឺរួចកម្ពុជាក្រោមរួចលាវរួចជំនឿជាតិមុងតាញានៅនោះទៀតដែលកំពុងឈឺចាប់ក្នុងការស្ទន់សកត់ស្គិនក្រោមការដឹកនាំរបស់រដ្ឋាភិបាលយួនបាទ បាទលោកវចនៈសំណួរចុងក្រោយនេះខ្ញុំចង់ឲ្យលោកផ្ដល់ជាទស្សនៈថាតើកម្ពុជាគួរធ្វើបែបណាដើម្បីបញ្ឈប់របបប្រល័យពូជសាសន៍ដែលយួនកំពុងតែបានអនុវត្តនៅកម្ពុជារហូតមកដល់ពេលបច្ចុប្បន្ននេះបាទកាលបញ្ឈប់នឹងគឺយើងត្រូវធ្វើឲ្យមតិជាតិយើងយល់ណាពីព្រោះគេបំភ្លៃរបបប្រល័យពូជសាសន៍ដែលជារបៀបបុរាណនឹងឲ្យទៅជារបៀបថ្មីមួយ តែមតិជាតិនិងមតិអន្តរជាតិមើលមិនយល់ដូច្នេះយើងចាប់ចំណុចនឹងឲ្យប្រជាពលរដ្ឋយើងដឹងណាយើងដឹងថានេះជារបបប្រល័យពូជសាសន៍ជាពិសេសរឿងដែលយើងឃើញថាគេអនុវត្តជួរមកហើយគេអនុយយ័យចែកឥឡូវគេហ៊ានសារភាពតាមរយៈលោកសៅសុខាអគ្គមេបញ្ជាការនៃកងរាជអាវុធហត្ថគេហៅថាគេអនុវត្តលទ្ធិណាស៊ីក្នុងការវាយបង្ក្រាបអ្នកប្រឆាំងអ្នកតវ៉ាណា ដូច្នេះជាផ្លូវការគឺយើងអាចប្រាប់ប្រជាពលរដ្ឋជាងឲ្យយល់ថានឹងជារបបបច្ចុប្បន្នហើយយើងនឹងធ្វើងើបឡើងធ្វើបាតកម្មទាំងអស់គ្នាដើម្បីសម្ដែងថារបបប្រល័យពូជសាសន៍អនុវត្តតាមមនោគមវិជ្ជានាស៊ីកំពុងតែប្រព្រឹត្តទៅនៅប្រទេសកម្ពុជាដូច្នេះអន្តរជាតិដឹងថាយើងណាដឹងថាយើងនៅក្នុងក្រោមការកាត់សម្លាប់របស់ពួកប្រល័យពូជសាសន៍ណាស៊ីនឹង ແລະមកទីកៅទោះជាដាច់ខាតចំពោះពលរបបណាស៊ីនឹងគេស្អប់ខ្ពើមណាស់ពិភពលោកយើងសូម្បីតែនិយាយសូម្បីតែបង្ហាញសញ្ញារបស់វាសូម្បីតែលើកដៃឡើងគោរពគារវៈដោយលោករដ្ឋស្រៀងអញ្ចឹងក៏គេចាប់ផ្ដើមសង្ស័យនឹងកៅទោះភ្លាមបាត់នៅលើពិភពលោកអញ្ចឹងហើយយើងឃើញរូបលោករដ្ឋស្រៀងក៏គារវៈមិនតាមលោកអ៊ីតាលីណាបានន័យថាមិនមែនជារឿងចៃដន្យទេ
បាទខ្ញុំក៏សូមអរគុណលោកសវណ្ណលឹកពីដែរដែលបានផ្តល់ឱកាសឲ្យខ្ញុំយល់ពីរបបប្លែកសាស្ត្របែបថ្មីនៅប្រទេសកម្ពុជានិងឲ្យប្រជាពលរដ្ឋខ្មែរបានដឹងគុណកុំឲ្យខកពេលវេលាហើយខ្ញុំក៏ឆ្លៀតពេលនេះដែរថ្លែងអំណរគុណដល់បងប្អូនជនរួមជាតិខ្មែរទាំងអស់ទាំងក្នុងទាំងក្រៅប្រទេសដែលតាមដានស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ហ្នឹងខ្ញុំសូមជម្រាបលានិងសូមអរគុណច្រើនបាទ លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេលមួយម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ